មន្ត្រីបរិស្ថានខេត្តស្ទឹងត្រែងសម្រេចដកហូតដីព្រៃដែលជន់ខលខូចកັບទន្ទ្រានក្នុងតំបន់ការពារធម្មជាតិគិរីសុកសាននិងអន្លង់ជ្រៃមន្ត្រីបរិស្ថានខេត្តស្ទឹងត្រែងកាលពីថ្ងៃប្រហោះបានប្រកាសដកហូតយកមកវិញគ្រប់ទីតាំងដីព្រៃរបស់រដ្ឋដែលជន់ខលខូចមួយចំនួនបានទន្ទ្រានក្នុងតំបន់ការពារធម្មជាតិគិរីសុកសាននិងអន្លង់ជ្រៃព្រមទាំងដាក់ចេញនូវវិធានការទប់ស្កាត់លុបបំបាត់សកម្មភាពទន្ទ្រានដីព្រៃទាំងនោះដោយទុកពេលឲ្យអ្នកពាក់ព័ន្ធប្រព្រឹត្តបទល្មើសបញ្ឈប់ឲ្យចាក់ចេញឲ្យបានមុនបំណាច់ខែសីហានេះបើតាមសេចក្តីជូនដំណឹងរបស់មន្ត្រីបរិស្ថានខេត្តស្ទឹងត្រែងចុះថ្ងៃទី8ខែសីហាឆ្នាំ2024បើតាមសេចក្តីជូនដំណឹងដកហូតដីព្រៃដែលត្រូវជន់ខលខូចទន្ទ្រានកាន់កាប់រយៈពេល6ឆ្នាំមកហើយរបស់មន្ត្រីបរិស្ថានខេត្តគឺធ្វើឡើងក្រោយមន្ត្រីសង្កេតឃើញថាមានបងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋាននិងមកពីបណ្ដាខេត្តផ្សេងៗចូលទៅកាប់ទន្ទ្រានដីព្រៃដោយខុសច្បាប់ក្នុងតំបន់ការពារធម្មជាតិស្ថិតក្នុងសហគមន៍តំបន់ការពារធម្មជាតិគិរីសុកសាននិងសហគមន៍តំបន់ការពារធម្មជាតិអន្លង់ជ្រៃក្នុងដែនជម្រកសត្វព្រៃព្រៃឡង់ឃុំអន្លង់ជ្រៃស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងយ៉ាងអនាធិបតីមន្ត្រីបរិស្ថានចាត់ទុកថានេះជាការបំផ្លិចបំផ្លាញធនធានធម្មជាតិយ៉ាងធ្ងន់ធ្ងរក្នុងសហគមន៍តំបន់ការពារធម្មជាតិដែលគ្រប់គ្រងដោយមន្ត្រីបរិស្ថានខេត្តស្ទឹងត្រែងចំពោះមុខបញ្ហាទាំងនោះមន្ត្រីជំនាញមួយនេះអះអាងថាខ្លួនបានចាត់វិធានការជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ2018រហូតមកដល់បច្ចុប្បន្នតែសកម្មភាពនេះមិនបានរៀងចាលឡើយនៅតែបន្តកាប់កាស់រុករានទន្ទ្រានដាំដំណាំសង់លំនៅឋានមានការកើនឡើងជាបន្តបន្ទាប់គួរឲ្យព្រួយបារម្ភហេតុនេះមន្ត្រីបរិស្ថាននឹងចាត់វិធានការចំនួន5រួមមានទី1មុខភាពចោលនៅរាល់លិខិតសម្គាល់លក់ទិញឬលិខិតបញ្ជាក់កាន់កាប់ដីព្រៃខុសច្បាប់នៅក្នុងតំបន់ការពារធម្មជាតិដែលគ្រប់គ្រងដោយមន្ត្រីបរិស្ថានខេត្តស្ទឹងត្រែង2ដកហូតយកមកជាសម្បត្តិរដ្ឋវិញនៅរាល់ដីព្រៃដែលបានកាប់កាស់រុករានទន្ទ្រានដាំដំណាំសង់លំនៅឋានក្នុងតំបន់ការពារធម្មជាតិស្ថិតក្នុងសហគមន៍តំបន់ការពារធម្មជាតិគិរីសុកសាននិងសហគមន៍តំបន់ការពារធម្មជាតិអន្លង់ជ្រៃ3ការកាប់កាស់ឬរុករានដីព្រៃឬឆ្កាដុតឈូសឆាយដីព្រៃដើម្បីយកដីធ្វើជាកម្មសិទ្ធិក្នុងតំបន់ការពារធម្មជាតិគឺជាបទល្មើសធនធានធម្មជាតិថ្នាក់ទី3ដែលមានចែងក្នុងជំពូកទី3មាត្រា851ត្រូវផ្តន្ទាទោសដាក់ពន្ធនាគារ5ឆ្នាំទៅ10ឆ្នាំនៃក្រមបរិស្ថាននិងធនធានធម្មជាតិ4បន្តស្រាវជ្រាវរកមេខ្យល់និងអ្នកពាក់ព័ន្ធដែលគៀងគរឲ្យប្រជាពលរដ្ឋមកទន្ទ្រានដីនៅទីតាំងខាងលើដើម្បីកសាងសំណុំរឿងបញ្ជូនទៅអัยការអមសាលាដំបងខេត្តស្ទឹងត្រែងដន់ទាទោសតាមច្បាប់រីឯទី5អាជ្ញាធរមូលដ្ឋានភូមិឃុំស្រុកត្រូវចូលរួមផ្សព្វផ្សាយទប់ស្កាត់និងអន្តរាគមន៍រាល់សកម្មភាពល្មើសច្បាប់ការចូលកាប់ទន្ទ្រានដីព្រៃដាំដំណាំនិងសាងសង់ផ្ទះតមរោងក្នុងសហគមន៍តំបន់ការពារធម្មជាតិគិរីសុកសាននិងសហគមន៍តំបន់ការពារធម្មជាតិអន្លង់ជ្រៃនិងចំពោះសាធារណជនដោយឡែកប្រជាពលរដ្ឋនិងអ្នកពាក់ព័ន្ធក្នុងតំបន់ខាងលើត្រូវបញ្ចប់ជាបន្ទាន់នៅការចូលរស់នៅកាន់កាប់ទុយទៅវិញអ្នកទាំងនោះត្រូវរស់រើចាក់ចេញនិងបញ្ចប់ឲ្យបានមុនថ្ងៃទី30ខែសីហាឆ្នាំ2024ជាកម្រិតសូមរំលឹកថាពាក់ព័ន្ធការកាប់បំផ្លាញធនធានធម្មជាតិនេះកាលពីថ្ងៃទី6ខែសីហាអាចឧត្តមសសុពុត្រាអភិបាលខេត្តស្ទឹងត្រែងតាមរយៈ Facebook ផ្លូវការបានសំណូមពរទៅស្ថាប័នតុលាការខេត្តនិងសមាជិកពាក់ព័ន្ធទាំងអស់បន្តស៊ើបអង្កេតស្រាវជ្រាវវែកមុខនិងខត់ខ្លួនអ្នកប្រព្រឹត្តល្មើសមកទទួលទោសតាមច្បាប់រដ្ឋកំណត់ចំពោះអ្នកនៅពីក្រោយខ្នងនិងអ្នកជួលឬប្រជាពលរដ្ឋចូលកាប់បំផ្លាញព្រៃឈើដើម្បីសម្រេចមហិច្ឆតាទន្ទ្រានដីរដ្ឋខុសច្បាប់